បែរមិនច្រកខប់ទៀតអញ្ចឹងមកធ្វើឲ្យគ្នានៅហ្នឹង នេះអូនឯងយល់ច្រឡំហីអូន យើងយកច្រឡំអីទៀតកាលពីមុនណាគេប្រាប់យើងយើងអត់ជឿទេតែពេលនេះយើងឃើញផ្ទាល់ភ្នែកអី អូនស្ដាប់មកមកស្រែសិនអូន យើងអត់ស្ដាប់ទេនឹងឯងក៏មានចរិតថោកទៀតដែរមកធ្វើស្អីមួយប្រុសសាធារណៈអញ្ចឹង ហើយហៅបងមកមានកាយទៀតហី អូខ្ញុំហៅសុំទៅបងឯងរឿងពីថ្ងៃមុនហ្នឹងណាដែលខ្ញុំឲ្យបងឯងខកពេលវេលាហើយម៉ូតូអត់បានធ្វើទៀត អូទៅសុំទោសស្អីអ្នកភូមិគ្នាសោះខករឿងប៉ុណ្ណឹងហើយណាមួយទៅមានណាមនុស្សណាគេចង់ឈឺទេ តែឥឡូវខ្ញុំហៅសងចំណេញចិត្តបងឯងណា អូយអូនអត់ទេខករឿងប៉ុណ្ណឹងសោះចង់សងជំងឺចិត្តអីណាហើយចុះឥឡូវម៉ូតូអនឯងយកទៅធ្វើនៅ នៅឯបងចង់យកវាទៅធ្វើហ្មងណា ហ្នឹងហើយ អូយបងនេះស្អីគេចូលភ្នែកខ្ញុំហ៎បង ស្អីទៀតហី នេះបងឯងជួយមើលតិចមើលនេះអីគេចូលភ្នែកនេះនេះនេះតន់បាត់ទេនេះវាឈើវានៅហ្នឹងនេះ បាត់ហ្នឹង នៅវាតន់បាត់ទេបងនៅឈើឡើយឯងនេះបង ថោកទៀតម៉ែមិនចរិតថោកទៀតអញ្ចឹងមកធ្វើឲ្យគ្នានៅហ្នឹង នេះអូនឯងយល់ច្រឡំណា យើងយកច្រឡំអីទៀតកាលពីមុនណាគេប្រាប់យើងយើងអត់ជឿទេតែពេលនេះយើងឃើញផ្ទាល់ភ្នែកអី ស្ដាប់មកមកស្រែសិនអូន យើងអត់ស្ដាប់ទេនឹងឯងក៏មានចរិតថោកទៀតដែរមកធ្វើស្អីមួយប្រុសសាធារណៈអញ្ចឹងអោបថោកគ្នានៅអញ្ចឹងមែន អូនស្ដាប់ឲ្យផងបងសិនអូន ខ្ញុំអត់ស្ដាប់ទៀតទេពីមុនខ្ញុំអត់ជឿគេតែពេលនេះខ្ញុំជឿប្រេងខ្លួនឯងឯងចាប់ពីពេលទៅពួកយើងមិនបាច់តាក់ទងគ្នាទៀតទេ អត់ទេអូនស្ដាប់បងនិយាយសិន យកវា ម៉ៃម៉ៃ សំមុខអារ៉ែមតោះ នេះ បងមិនដែរការងារហ្នឹងណាខ្ញុំធ្វើបានសម្រេចហើយហើយពួកគេក៏បែកគ្នាដែរបងឯងគិតមិនមួយខ្ញុំ មានគិតមិនហើយយើងខ្លាញ់គ្នាតើ ខ្ញុំដឹងតាថាយើងសង្សារគ្នាតែខ្ញុំអត់ចង់ធំជាសង្សារខ្ញុំចង់ឲ្យបងឯងចុះស្ដីនឹងខ្ញុំ ណែមិនបានត្រឹមយើងស្រឡាញ់ហ្នឹងវាអស់ចាពេកអីមិនចង់យើងចុះទៅដឹងនឹងឯងទៀតមែននឹងឯងគិតអីហ្នឹងនេះស្រីដែលយើងស្រឡាញ់ហ្នឹងមកដេកនឹងឯងចឹងឯង តែបងការងារបងឯងឲ្យខ្ញុំធ្វើឯងនឹងខូចគេឈ្មោះខ្ញុំណាបងឯងនិយាយចឹង និយាយចឹងមិនព្រោះអីនឹងឯងគួរយល់ផងថាយើងស្រឡាញ់នឹងឯងដើម្បីតែប្រើប៉ុណ្ណោះ អូហងៃហ្នឹងបងឯងបោកប្រាំខ្ញុំហ៎ បើដឹងខ្លួនចឹងក៏ល្អដែរព្រោះអីយើងធ្វើនេះដើម្បីជួយពុកម៉ាក់យើងតែប៉ុណ្្នឹងឯងតែយើងជួយហើយគឺវាចោលហើយ ខ្ញុំមិនដឹងស្មានថាបងឯងមានចរិតថោកទាបសោះ បាទហើយបាយគ្នាមកស៊ីណាទៅវិញ ពួកឯងគិតទេថាពួកឯងឆ្លាតយើងមិនឲ្យពួកឯងខ្សែលើយើងទេព្រោះការងារនេះក៏អស់គេឈ្មោះយើងដែរវើយ មិនស្គាល់តែខ្ញុំ អូខ្ញុំឃើញយ៉ៃនៅមុខហ្នឹងខ្ញុំចូលមកទៅ មិនចង់សាច់ចំអកថានឹងឯងអស់ចាដែលយកសង្សារគេបាន មែនទេចាខ្ញុំមកហ្នឹងចង់ប្រាប់រឿងចែងរឿងមួយ ហើយខ្ញុំចង់ដឹងរឿងអីទេហើយមិនភ័យទេខ្ញុំលើកឲ្យទេ ចាបងរ៉េមណាអត់បានក្បត់ចែងទេខ្ញុំធ្វើទាំងអស់ហ្នឹងគេរៀបគម្រោងការខ្ញុំទេសិតតែគេបខំទេគេរៀបគម្រោងការខ្ញុំធ្វើទេខ្ញុំអត់ដែលមានកំណត់ស្មុករោគចឹងទេ បានអញ្ចឹងវាអញ្ចឹងរឿងហ្នឹងច្បាស់អត់ ហ្នឹងហើយ អត់អីចាំទៅរកគាត់ វីដេអូនេះឧបត្ថម្ភដោយកាហ្វេសម្រក់ DW កាហ្វេសម្រក់ DW យើងគឺល្អមែនទែនអ្នកនរគ្នាញ៉ាំតែមួយប្រអប់ស្រក់3គីឡូទៅ5គីឡូមើលតែរៀងទៅដឹងហើយណាមើលម្ចាស់ប្រេនរៀងឡើងកប់ហ្មងខ្ញុំឲ្យមើលអ្នកដែលគាត់ញ៉ាំហើយឃើញអត់តាំងពី65គីឡូសល់53ល្អប្រើពិតពិតហ្មងណា បងបាយតាំងតាណាហ្នឹង អូនទៅម៉ៃតាំងយប់មិញអត់ឃើញទេហើយអត់ដឹងម៉ៃទៅណាកុំចន្ទធីតែប្រាប់អូនកុំអីអត់ដឹងថាម៉ៃទៅរកទៅពេញទេនេះ ហើយបងនៅធ្វើអីទៀតបងហ៎អត់ចង់នៅគ្រប់ទីកន្លែងឃើញតែអនុស្សាវរីយ៍ទេ បងឲ្យអូនសុំទោសរឿងគ្រប់យ៉ាងអូនយកច្រឡំលើបងឯងអូនស្ដាប់បងឯងតាមពិតទៅស៊ីណាហើយវិតរៀបកម្រងកាយជំធីប្រាប់អូនអស់ហើយបងឯងជប់ខឹងអូនលើលើកលែងទោសអូនណាណា នេះមកពេលហ្នឹងណាបងឯងស្ដាប់បងតែបន្តិចទេអត់មានរឿងហ្នឹងកាត់ឡើងទេ ហ្នឹងហើយមកពីអូនសង្សារមិនល្អអូនស្ដាប់បងតែឥឡូវអូនដឹងហើយអូនសុំទោសបងឯងហើយបងឯងសន្យាថារៀបការមួយគ្នាបងកុំទៅចោលអូនណា។